มือมอขนมมวยกันแหละติดขนมมวยstructure ดิ before he did military service จังในขนมกันนี้คือยังปลากัดขมามวยได้โดยขี้โอเค he went to university โอเคจังในขนมกันนี้คืออัตนัยเราแต่ the same เลยเราแต่โดยขี้เลยไม่ได้แต่กดโจลบำรากาเชียที่เฮียนริชกามนไปแต่กดตัวเรียนในสกอลชิไลเดียbefore ดาวตัวเจียคอนยันสัน before ดาวตัวเจียคอนยันสันแต่มีนอัตนัยแบบนั้นให้ปลาโดยไม่ได้บ่าសូមស្វាគមន៍មកកាន់ Channel Easy English ខ្មែរនៅក្នុងថ្ងៃនេះដែរក្នុង Channel Easy English ខ្មែរសូមនាំមេរៀនមួយចែកជូនដល់បងប្អូនទាំងអស់គ្នាដើម្បីបានសិក្សាទាំងអស់គ្នាអញ្ចឹងនៅក្នុងមេរៀននេះនិយាយអំពីពាក្យថា before ហើយ before ដើរតួជា conjunction អញ្ចឹង conjunction មានន័យថាវាជាឆ្នប់តើវាឆ្នប់នេះគឺសម្រាប់ធ្វើម៉េចអញ្ចឹង conjunction ជាឆ្នប់គឺយើងភ្ជាប់ clause ជាមួយនឹង clause អញ្ចឹងគេហៅថា conjunction តើមានទម្រង់បែបណាហើយប្រើដូចម្ដេចតោះមកតាមដានទាំងអស់គ្នាសូមកុំភ្លេចចុច subscribe ហើយនឹងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីនៅក្នុង Channel Easy English ខ្មែរបាទតោះមកតាមដានទាំងអស់គ្នាអញ្ចឹងថ្ងៃនេះគឺយើងមើលពាក្យថា before អញ្ចឹងដើរតួជា conjunction អញ្ចឹងនៅក្នុងឧទាហរណ៍ដូចជានៅក្នុងកន្លែងនេះគឺគេនិយាយអំពីclause ដែលយើងត្រូវបានភ្ជាប់គ្នាគេហៅថា join two clauses together អញ្ចឹងមានន័យថាក្នុងពាក្យថា before ដើរតួជា conjunction គឺវាសម្រាប់ join clause ឲ្យចូលគ្នារវាង clause ពីរចូលគ្នាតែមួយអូខេទី1ឧទាហរណ៍ដូចជា A happen before B happen អញ្ចឹងអធិស្ឋានកន្លែងនេះគឺខ្ញុំដាក់ B អូខេអញ្ចឹង A happen before B happen អញ្ចឹងគេថា A បានកើតឡើងមុនពេលដែល B បានកើតឡើងទៀតអូខេអញ្ចឹងមកតង់ទៀតអាហ្នឹងគឺតង់ទី1មកតង់ទៀតយើងអាចនិយាយថា before B happen A happened អូខេបងប្អូនមើលនៅក្នុងភាពខុសគ្នាកន្លែងនេះមានថាម៉េចគឺមានន័យថាក្នុងសន្តានទី2នេះគឺយើង join clause ជាមួយនឹង clause ក៏ប៉ុន្តែនៅក្នុងកន្លែងនេះគឺយើងប្រើ comma មួយអូខេយើងប្រើ comma មួយក៏ប៉ុន្តែ the same meaning មានន័យថាអត្ថន័យគឺនៅតែអត្ថន័យដូចគ្នាដដែលទេ A កើតឡើងបានកើតឡើងមុនដដែលអត់មានផ្លាស់ប្ដូរទេអូខេតែយើងផ្លាស់ប្ដូរតែទម្រង់ structure នៃការប្រើតែប៉ុណ្ណោះអូខេតទៅទៀតI bought a lot of new clothes before I went to Americaนะ I bought a lot of new clothes before I went to America ចឹងយើងមើលទី2 before I went to America I bought a lot of new clothes អូខេអញ្ចឹងនៅក្នុង structure ទី2នេះគឺយើង join ដោយយើងប្រើ comma ដដែលអញ្ចឹងយើងប្រើ comma ដដែលក៏ប៉ុន្តែ the meaning is the same the first one the second one is the same the second one មានន័យថាគឺគាត់បានទិញសម្លៀកបំពាក់ហ្នឹងច្រើនមុនពេលដែលគាត់ទៅអាមេរិកទៀតបាទអាមេរិកកាំងទៀតអញ្ចឹងនៅក្នុងទី2នេះគេថា before I went to America អញ្ចឹងមានន័យថាអត្ថន័យវានៅដដែលទេមុនសម្លៀកបំពាក់ហ្នឹងគឺបានទិញមុនអូខេណាបានទិញសម្លៀកបំពាក់ថ្មីនឹងជាច្រើនមុនទៅអាមេរិកទៅទៀតអូខេបន្តមកទៀតយើងមើលនៅក្នុងកន្លែងនេះមួយទៀតអូខេណា he did military service before he went to university អូខេ he did មានន័យថានៅក្នុងកន្លែងនេះគឺគាត់បានចូលបម្រើការជាទីហ៊ានរាជការមុនពេលដែលគាត់ទៅរៀននៅសាកលវិទ្យាល័យអូខេយើងមើលមកក្នុងមួយកលៈទៀតក្នុងមួយ structure ទៀត before he did military service អញ្ចឹងនៅក្នុងកន្លែងនេះគឺយើងប្រើកាត់ comma មួយដែរដូចគ្នាអូខេ he went to university អូខេអញ្ចឹងនៅក្នុងកន្លែងនេះគឺអត្ថន័យនៅតែ the same ទេនៅតែដូចគ្នាទេមានន័យថាគាត់ចូលបម្រើការជាទីហ៊ានរាជការមុនពេលដែលគាត់ទៅរៀននៅសាកលវិទ្យាល័យទៀតអូខេអញ្ចឹងបងប្អូនមើលនៅក្នុងចំណុចមួយទៀតអូខេនៅក្នុងចំណុចមួយទៀត
ចឹងអាពាក្យនេះគឺពាក្យ you អូខេសុំទៅសេច្បាស់បន្តិច yes អូខេនេះដល់គ្នាមើលនៅក្នុងកន្លែងនេះ I'll telephone you before you leave ចឹងបងប្អូនមើលនៅក្នុងកន្លែងនេះក្នុងលក្ខខណ្ឌកន្លែងនេះគឺមានន័យថាប្រសិនបើយើងសំដៅទៅលើ future ប្រសិនបើយើងសំដៅទៅលើ future មានន័យថានៅក្នុងលក្ខខណ្ឌហ្នឹងគឺត្រូវតែ clause មួយភ្ជាប់ទៅដោយគេហៅថាពាក្យ before ហ្នឹង clause ហ្នឹងគឺត្រូវតែប្រើ present simple នេះគឺជា present simple នេះអញ្ចឹងពាក្យ live នេះគឺជា present simple អូខេវាជា present simple ណា present tense យើងហៅ present tense អូខេអញ្ចឹងមានន័យថានៅក្នុង clause នេះដែលភ្ជាប់វាជា clause មួយសម្រាប់ន័យទៅកាន់អនាគតនោះគឺយើងត្រូវតែមាន present tense យកមកប្រើដូចជាពាក្យ live ហ្នឹងអញ្ចឹងយើងមើល I'll telephone you before you leave ណាខ្ញុំនឹងទូរស័ព្ទទៅរកអ្នកមុនពេលអ្នកនឹងចេញទៅអូខេណាមុនពេលអ្នកនឹងចេញទៅអូខេអញ្ចឹងមើលមួយទៀត please put out all light before leaving the office អញ្ចឹងមានន័យថាអានេះវាជា normal គេហៅថាវាជា formal style វាជា formal style អញ្ចឹង formal style នៅក្នុងកន្លែងណាគឺយើងជាទូទៅយើងប្រើគេហៅថា inform ណាយើងហៅថា inform ជានៅពីក្រោយណានៅពីក្រោយ before នេះអូខេអញ្ចឹងអានេះគេហៅថា formal style អូខេអញ្ចឹងមានន័យថានៅក្នុងលក្ខខណ្ឌនេះគឺយើងមាន3លក្ខខណ្ឌនៅក្នុងការប្រើប្រាស់ពាក្យ before ជា conjunction យើងប្រើប្រាស់ពាក្យ before ជា conjunction អញ្ចឹងនៅក្នុងលក្ខខណ្ឌទី1គឺយើងប្រើវាទោះបីវានៅក្នុងលក្ខខណ្ឌ the same meaning ក៏ប៉ុន្តែក្នុងអត្ថន័យនៃ structure ទី2យើងត្រូវកាត់ comma មួយអូខេអាហ្នឹងក៏ដូចគ្នាដែរអញ្ចឹងនៅក្នុងលក្ខខណ្ឌមួយទៀតមានន័យថាលក្ខខណ្ឌដែលយើងត្រូវប្រើក្នុងអត្ថន័យជា future អញ្ចឹងពាក្យ before ត្រូវនៅ clause មួយដែលត្រូវប្រើជាមួយនឹង present tense អូខេហើយនៅចុងក្រោយគេគឺកាលណាយើងប្រើវាបាទជា formal style គឺយើងត្រូវប្រើវានៅកិរិយាសព្ទដែលជាប់ជាមួយនឹង before ហ្នឹងគឺយើងត្រូវតែថែមមានគេថា ing អញ្ចឹងអាហ្នឹងគឺជា formal style មួយអូខេ Thank you for watching this video so see you next lesson អូខេអញ្ចឹងសម្រាប់បងប្អូនដែលអត់បានទាន់ចុច subscribe នៅ channel Easily ខ្មែរដើម្បីទទួលបានមេរៀនភាសាអង់គ្លេសសំខាន់ជាបន្តទៅទៀតគឺបងប្អូនអាចចុច subscribe ដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូហើយនឹង share នៅក្នុង page ទៅកាន់ម្នាក់មួយ share ជួយ share ម្នាក់មួយដើម្បីឲ្យនៅក្នុង content បែបអប់រំរបស់យើងគឺចែកជូនទៅដល់អ្នកជំនាន់ក្រោយរបស់យើងនៅក្នុងការសិក្សាភាសាអង់គ្លេសដែលជាភាសាទំនាក់ទំនងហើយក៏ជាភាសាមួយពង្រីកចំណេះដឹងរបស់យើងបន្ថែមបាទអញ្ចឹងអរគុណច្រើនជួបគ្នានៅមេរៀនបន្ទាប់បាទ